ហើយថ្ងៃនេះដែរខ្ញុំសូមបង្ហាញពីរបៀប monetize video ដើម្បី get money from YouTube from Google AdSense Google AdSense ដែលយើងធ្លាប់តែដឹងពីមុនមកថា Google AdSense អាចផ្ដល់លុយឲ្យយើងនៅក្នុង content របស់ website របស់យើងតែឥឡូវគឺ Google AdSense គឺផ្ដល់លុយនៅក្នុង YouTube ដូចគ្នាមានយូរហើយប៉ុន្តែដោយសារតែមានភាគតិចណាស់ដែលដឹងអំពីវាអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញពីរបៀប monetize ដើម្បី get money from Google AdSense នៅលើ YouTube monetize video លក្ខណៈ host account អូខេឥឡូវមុនដំបូងយើងត្រូវមាន Gmail មួយ Gmail ហ្នឹងយើងបង្កើតខ្លួនឯងខ្ញុំជឿថាអ្នកនរគ្នាប្រកាសជាចេះបង្កើត Gmail ហើយមិនចាំនិយាយច្រើនទេហើយនិយាយរួមវីដេអូនេះគឺខ្ញុំចង់បង្ហាញពីការ research របស់ខ្ញុំកន្លងមកដែលខ្ញុំធ្លាប់សួរគេណាពីអ្នកមិត្តភ័ក្តិខ្ញុំគឺធ្លាប់ដើរសួរគេពីរបៀប register get AdSense ពី YouTube ឬក៏ Google អីហ្នឹងតែទីបំផុតគឺមានណាប្រាប់ទេប៉ុន្តែសូមអរគុណអ្នកដែលគាត់បានជួយ register ឲ្យខ្ញុំទោះបីគាត់មិនប្រាប់តែគាត់ register ឲ្យខ្ញុំអញ្ចឹង register ឲ្យហើយខ្ញុំដឹងពីរបៀបនៃការស្អីគេទៅហៅថា Google គាត់បានប្រាប់ពីរបៀបគេហៅ Google អញ្ចឹងក៏អរគុណគាត់ដែរប៉ុន្តែក៏មិននិយាយអីដែរឥឡូវយើងងាកមកមើលវិញយើងសូមបង្ហាញពីរបៀប register នៅលើ YouTube account ដើម្បី get money អញ្ចឹងទី1យើងត្រូវមាន Gmail account ថាឈ្មោះមិនទេឲ្យតែ Gmail របស់យើងផ្ទាល់អញ្ចឹងបន្ទាប់មកយើងត្រូវចូលទៅ website របស់ YouTube address វាគឺ www.youtube.com បន្ទាប់មកយើងមានឃើញពាក្យ sign in នៅកន្លែងនេះ sign in អញ្ចឹងបន្ទាប់ពីយើង sign in វាយើងចុចលើ sign in ផងបើសិនជាបងអ្នកទាំងអស់គ្នាអត់មាន account ផ្សេងទេគឺអ្នកទាំងអស់គ្នាគឺប្រកាសជាចុចទៅវាឲ្យ login មកប៉ុន្តែខ្ញុំដោយសារខ្ញុំមាន account ច្រើននៅក្នុង Gmail ខ្ញុំមាន account ច្រើនអញ្ចឹងវាចេញទៅឲ្យអញ្ចឹងខ្ញុំ login ពេលដែលអ្នកទាំងអស់គ្នាចុចទៅប្រកាសជាវាចេញឲ្យដាក់ email ដាក់ password អញ្ចឹងអ្នកទាំងអស់គ្នាចាប់ផ្ដើមដាក់ទៅហើយខ្ញុំដាក់ password ចូលដល់អញ្ចឹងមុនដំបូងយើងបំពេញ Gmail ចូលបន្ទាប់មកយើងបំពេញ password ហើយ sign in អូខេឥឡូវយើង sign in ជាមួយ YouTube នេះគឺយើងមាន account របស់យើង sign in ជាមួយ YouTube យើងអាច upload វីដេអូអញ្ចឹងពេលដែលខ្ញុំចុចមុនដំបូងយើងត្រូវមានវីដេអូនេះយើងត្រូវមានវីដេអូក្នុង YouTube របស់យើងដើម្បី monetize get money ពី Google AdSense បានយើងត្រូវមានវីដេអូផ្ទាល់ខ្លួនហើយសូមបញ្ជាក់ថាវីដេអូនោះមិនមែនជាវីដេអូដែល copy ពីគេមកនេះមិនមែនជាវីដេអូអីផ្សេងដែល copy ពីគេមកគឺពេលដែលយើង copy វីដេអូពីគេមកពេលដែលយើង copy វីដេអូចម្រៀងគេអីចឹង upload វីដេអូចម្រៀង upload អីចឹងទៅគឺ Google វានឹងអាច ban account របស់យើងចោលដោយសារតែជាប់ copyright content ឬក៏ជាប់ third-party content ដែលយើងអ្នកខ្លះគាត់ប្រហែលជាដឹងហើយ copyright content ដែលគេអាចដឹងយើងអីចឹងអញ្ចឹងយើងព្យាយាមរកវីដេអូណាដែលថ្មីហើយអត់មានពាក់ទងនឹង copyright content អីចឹងទៅយើង upload បន្ទាប់ពីយើងមានវីដេអូហើយយើង upload ហើយប្រហែលជាអ្នកចេះ upload អីហើយយើងមាន upload ហើយយើងចូលទៅកន្លែងនេះកន្លែងនេះមកយកពាក្យថា video manager នេះឬក៏យើងចូលទៅ my channel ក៏បានដែរនេះខ្ញុំចូលកន្លែងនេះស្រួលជាង video manager ចូល video manager មកអញ្ចឹងខ្ញុំមានវីដេអូមួយដែលទើបនឹង upload ថ្មីអញ្ចឹងបន្ទាប់ពីចូល video manager ហើយវានឹងមានកន្លែងប៊ូតុងឈីបតនេះយើងឈិចលើវីដេអូដែលយើងចង់ monetize ដើម្បី get money អញ្ចឹងអានេះឃើញសញ្ញាដុល្លារនេះអញ្ចឹងមានន័យថាយើងមិនទាន់ monetize
ចឹងសញ្ញាដុល្លារនេះអត់មានមុនអត់តមុនថាអញ្ចឹងវាអត់តបានលុយតទៅសញ្ញាដុល្លារឡើងពណ៌លឿងមិនបានលុយអញ្ចឹងយើងคลิกលើវីដេអូដែលយើងចង់ monetize បន្ទាប់មកយើងចុចលើ AdSense បន្ទាប់មកយើងចុចលើ monetize វីដេអូអញ្ចឹងយើង take យកពីនេះបន្ទាប់មកយើងអូខេចានេះយើងដាក់ overlay in video ads អញ្ចឹងយើង preview ad នៅលើវីដេអូរបស់យើងនេះអានេះ video content products placement យើងបាច់ក៏ទេហ្នឹងយើង tick ទៅទៀតទៅអញ្ចឹងនេះវាកំពុងតែ under review លើវីដេអូរបស់យើងអញ្ចឹងវីដេអូរបស់យើងដែលយើងថតខ្លួនឯងនេះខ្ញុំបង្កើតខ្លួនឯងនេះគឺវាប្រកាសជា under review ឲ្យយើងឯងអញ្ចឹងពេលដែលមានអ្នក view ច្រើនគឺมันនេះគឺវាឲ្យតាម IP របស់ទីមួយដូចជាយើងធ្លាប់ដឹងពីមុនមកអញ្ចឹងបើសិនជាកន្លែងនេះចេញសញ្ញាដុល្លារមានន័យថាដុល្លារហើយពណ៌ហ្នឹងមានន័យថាយើងនឹងទទួលបានលុយពីវីដេអូមួយហ្នឹងដោយមានអ្នកមើលច្រើនយើងនឹងទទួលបានវីដេអូពីវីដេអូមួយហ្នឹងចុះវីដេអូ100អញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយកទៅស្រាវជ្រាវបន្ថែមណាហើយមានចម្ងល់អីអាចចូលទៅមើល forum របស់ពួកយើងដែល forum របស់ពួកយើងគឺមានឈ្មោះថា ca.cambodia.com នេះយើងអាចចូលទៅមើលកន្លែង live stream ឬក៏កន្លែងណាមួយដែលយើងនឹងផុសវីដេអូនេះនៅក្នុងនេះអញ្ចឹងថ្ងៃនេះគ្មានអីច្រើនទេហើយសង្ឃឹមថាអ្នកទាំងអស់គ្នាជួយចែករំលែកនៅចំណេះដឹងថ្មីនៅក្នុង forum របស់ពួកយើងអនុញ្ញាតឲ្យអ្នកទាំងអស់គ្នា post នៅ content ឬក៏ comment នៅក្នុង content អញ្ចឹងកុំខ្លាចថាយើងអត់ឲ្យ post ហើយចំពោះមេរៀនមួយនេះសង្ឃឹមថាអ្នកទាំងអស់គ្នាពេញចិត្តនឹងទទួលយកបាទអរគុណច្រើន